សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើស្ងោរឆ្អឹងជ្រូកជាមួយនឹងល្ហុងហើយគ្រឿងផ្សំរបស់យើងមានល្ហុងមួយមានការ៉ុតមានឆៃថាវហើយនឹងស្លឹកខ្ទឹមហើយនឹងជីយូហឺហើយប៊ីដុំស៊ុបខ្នុរហើយខ្ទឹមសហើយនឹងឆ្អឹងជ្រូកចាឥឡូវយើងចាប់តាមលាងឆ្អឹងជ្រូក